នៅកីឡាឋានជាតិអូឡ িম্প ិកថ្ងៃទី14ខែមករាឆ្នាំ2024ក្រុមទាំងពីរជួបគ្នាជាលើកទី2ពលគឺក្នុងជុំទី2ហើយគឺជាសប្តាហ៍ទី17បាទបង្កេតឲ្យមានឯកសម្ឋានអៅពសអខោពសអស្រោមជើងសទទួលភីវ ISI នឹងកោសានជេដែលមានឈុតពក يو បាទ នៅការសុទ្ធមួយគ្រាប់ពីចម្ងាយនេះគឺជាគ្រាប់ដ៏អស្ចារ្យរបស់ក្រុមបាល់ទាត់បង់កេតនៅនីតិទី19មួយជើងរបស់កីឡាករជប៉ុនតាកាហាស៊ី마 हिरो ចម្ងាយជាង30ម៉ែត្របាល់ពត់ជាហើសំកាំងចូលទីដោយមិនវិលមួយខ្ញាល់ឡើយក្រុមបាល់ទាត់ ISI ទទួលបានបាល់ free kick ត្រង់នេះ តែងៀករបស់សំអល់ទីណាបងវ៉ៃទឹះបាល់មិនបានច្រកសំណាញ់ទេគឺបានត្រឹមតែក្បែរបង្គោលទីបំណងនៅក្នុងវគ្គទី1ដដែលមាត់នរុនជាអ្នកបញ្ជូនបាល់ហ្វ្រីគីកវ៉ាន់តៃល្មៃជាអ្នកបន្ថែមនៅពេលដែលកំឡុងការប្រពីរបស់ក្រុមអាយអេសអាយទប់បាល់ក្រឡោកមិនទៅណាឆ្ងាយបាទគឺអាប់ដែលខេដឺ មកមិនទៅណាឆ្ងាយដូចជាទម្លាក់មកឲ្យវាន់តៃល្មីជាអ្នកសុទ្ធក្របទី2ឲ្យក្រុមបង្កេតដែលបញ្ចប់ការប្រកួតវគ្គទី1នោះគឺពីទុលសូនបង្កេតនាំមុខទៅលើ ISI ដល់9000ចេកសកម្មភាពប្រកួតនៅក្នុងវគ្គទី2វគ្គទី2គឺចលនាលេងគឺរបៀបនឹងវគ្គទី1ដូចដែរ ISI គ្រប់គ្រងបាល់បានច្រើនណាស់នៅចំណុចត្រង់នេះគឺអាចរកគ្រាប់បាល់បានដោយកីឡាករអ៊ុនសុទ្ធរិទ្ធគឺការទูลមួយដង បាទហើយក៏បាល់របស់កបាយនឹងអ៊ុនសុរិទ្ធបាទទูลភ្កឿយពីកីឡាករល្វីសវីលីអ៊ុនសុរិទ្ធក៏ទูลរំលងអ្នកចាំទីថាច័ន្ទរិទ្ធីបាល់សម្យ៉ងធ្លាក់ចុះក្រោមបាទពេលនេះគឺមួយទល់នឹងពីរគាត់ថា ISI គឺគៀកមែនតែនទីបំផុតទីបំផុតវណ្ណតៃល្មីបញ្ជូនបាល់ឲ្យច័ន្ទថាច័ន្ទទៀកាកីឡាករបំរុងពាក់អាវលេខ7ក៏រកគ្រាប់ទី3ឲ្យក្រុមបាល់ទាត់បឹងកេតជើងស្ដាំបានយ៉ាងល្អ one タイល្មៃទម្រាំតែដឹកបាល់មកដល់ទីនេះបានគឺត្រូវឆ្លងកាត់ដំណាក់កាលចេញយកបាល់ច្រើនណាស់បាទនៅចំណុចត្រង់នេះមាត់នរុនជាអ្នកលើកបាល់ចេញពីជ្រុងហើយការតែតមួយក្បាលរបស់កីឡាករជប៉ុនយូសូគេតាជីបាណាត្រូវបានរៀបរៀងបាត់តបុតតែផុតដៃអ្នកចាំទីត្រូវរៀបរៀងដោយខ្សែកម្លាំងកាពីរបស់ក្រុម ISI ចន្ទថាចន្ទទីការបានបាល់ត្រង់នេះគោលលោកបវិជ្ជនាដួលតែវតនាកាជាអ្នកបន្ថែមគ្រាប់ទី4ឲ្យក្រុមបាល់ទាត់បង្កេតគ្រាប់ទី4របស់បង្កេតនៅមួយប្រកួតនេះហើយក៏ជាគ្រាប់ទី4របស់វតនាកានៅក្នុងរបដូវកាលនេះឲ្យក្រុមបង្កេតដែរបាទអាយអេសអាយព្យាយាមទប់ដែរព្យាយាមស្រកទៅដែរប៉ុន្តែมันអាចទម្លុះបានទេជាប់ការប្រកួតបង្កេតបាន៣ពិន្ទុ តាមរយៈលទ្ធផលផ្លើការគឺ Bangkok FC 4 ISI ដង្កោសែនជ័យ1